ក្រោកព្រឹកឡើងកុំភ្លេចរង្វាន់ធំដែលខ្លួនឯងបានគឺជីវិតប្រកបដោយត្រៃសរណគមនិងគុណធម៌យ៉ាងច្រើនផ្សេងទៀតបើភ្លេចយើងនឹងមានរឿងឲ្យកើតទុកក្នុងចិត្តព្រោះហេតុតែប្រកាន់ចង់បានអ្វីៗទាំងដែលមិនចាំបាច់បានផងនោះត្រូវយល់ថាទិសដៅនៃជីវិតដែលជាបរមសុខតម្រូវឲ្យដាក់ចុះនៅភារៈធ្ងន់ទៅបានដល់ដាំដើមមេត្តាទុកក្នុងចិត្តឲ្យអភ័យពិតចិត្តត្រជាក់សតបដ្ឋានបានអរិយមគ្គខណ្ឌ5ភារៈទម្លាក់ចុះមិនមានអ្នកណាឡើយដែលធ្វើឲ្យអ្វីៗទៅហើយគ្រប់យ៉ាងសុទ្ធតែបានត្រូវចិត្តអ្នកដតីគ្រប់គ្នានោះចូលស្រឡាញ់រាប់រូបគ្នានិងឲ្យសេចក្តីសំខាន់ដល់គ្នាក្នុងចំណុចដែលល្អៗហើយចូលឲ្យអភ័យដល់គ្នាក្នុងចំណុចដែលខ្វះខាតទៅវិញទៅមកត្រូវចងចាំទុកថាទាំងយើងទាំងអ្នកដទៃគឺមិនចូលចិត្តពាក្យស្ដីថាពាក្យបន្ទោសនោះទេដូច្នេះត្រូវយើងកុំចូលចិត្តស្ដីបន្ទោសអ្នកណាឡើយមុននឹងនិយាយត្រូវតាំងចិត្តថាមេត្តាឲ្យបានស្រួលទើបបានជាពាក្យពោលល្អមិនបង្កវិវាទត្រូវកុំឲ្យតណ្ហាដល់ថ្នាក់លមោបលោភលន់តាំងនៅក្នុងខ្លួនហើយទំលាយនៅគុណតម្លៃនៃភាពជាមនុស្សរបស់យើងឲ្យសោះពីព្រោះក្នុងជីវិតមនុស្សយើងនេះភាពជាមនុស្សគឺសំខាន់ជាទីបំផុតក្នុងការទទួលយកនៅព្រះធម្មរតនៈកុំស្រឡាញ់គេខ្លាំងហួសកម្រិតរហូតអស់ចិត្តសម្រាប់ថែខ្លួនកុំបដិខៈដល់ថ្នាក់គុំគួនកុំបីភ្លេចខ្លួនភ្លេចតួនាទីចំណុចខ្សោយស្ត្រីគឺសម្ដីប្រុសចំណុចខ្សោយបុរសគឺសម្រស់នារីចំណុចខ្សោយអ្នកបួសលៀបយោះវក់វីខ្សោយគ្រប់ស្ថានទីគឺខ្សោយទឹកចិត្ត